សវាកម្មប្រៃវត្តវិលមកកាន់នេតិព័រមានថ្មីថ្មីពីឆាណែល YouTube @minstandard ក៏ដូចជា Facebook page @minstandard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័រមានថ្មីដែលតើទងទៅនឹងឈុតសម្ដែងរឿងទុំទៀលត្រូវបានគេយល់ទៅត្រូលពេញបណ្ដាញសង្គម Facebook រាជធានីភ្នំពេញក៏បានមានការចាយចាយយ៉ាងផុសផុលនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃនេះ ស្ត្រីពីផ្នែកកលាណៃឈុតសម្ដែងក្ឡីមួយនៅក្នុងរឿងទុំទៀវកម្មវិធីប្រឡង Miss Grand Cambodia កាលពីយប់មិញបង្កឲ្យមានការសើចចំអកត្រង់ឈុតបាទទៀវចាក់សម្ឡាប់ខ្លួនតាមទូអងណេនទុំអ្វីដែលចាប់អារម្មណ៍ខ្លាំងទៀតនោះគឺឈុតសម្ដែងត្រូវបានគេយកមកកាត់តនឹងត្រូលេងអ្នកដោយអ្នកកាត់តមួយក្រុមនោះ បានយករូបភាពត្រង់ឈុតនាងទៀវដកកំបុតចាក់សម្លាប់ខ្លួនរុចដេកស្លាប់នៅលើតົំយកមកធ្វើជារឿងសើចចំអកត្រូលនិងបាននាំគ្នារិះគន់តតគ្នាពេញបណ្ដាញសង្គមថាទัวស្រីដោយខ្វះកម្លាំងដេកស្លាប់ចំណុចនេះគឺថាអ្នកលេងបណ្ដាញសង្គមខ្លះបានចែករំលែកនឹងសาวត្រង់កន្លែងតួនាងទៀវដេកស្លាប់នោះគឺនៅលើចន្លោះផ្លូវរបស់តួតົំ ដែលអាចនិយាយបានថាស្លាប់លើបារបបសំខាន់បារបបទុំឈុតឆាកនេះធ្វើឲ្យគេនោមគ្នាសោចនឹងបានលើកឡើងថានាងទៀវដោយខ្វះបាកន្លែងដេកស្លាប់រូបភាពនេះមិនត្រឹមតែទូរទស្សន៍សាធិជនក្នុងស្រុកទេបុលគឺមានបាទូរទស្សន៍សាធិជនប្រទេសជិតខាងក៏យកទៅត្រូលសោចចំអកផងដែរបែបប៉ាន់បញ្ហាខាងលើ អ្នករៀបចំកម្មវិធីសម្ដែងឈុតឆាកនេះលោកអិនសុផុនបានចាត់ទុកការយករូបភាពឈុតសម្ដែងទៅត្រូលនាពេលនេះគ្រាន់តែជាការលេងសើចនិងចង់ល្បីតែប៉ុណ្ណោះលោកបានអះអាងប្រាប់បណ្ដាញអ្នកសារព័ត៌មានតាមខ្សែអេឡិចត្រូនិចថាការយករូបនេះទៅត្រូលគឺគ្រាន់តែលេងសើចព្រោះវាប្លែកចំណាយឈុតសម្ដែងពេញរបស់គេល្អនិងមានអ្នកគ្រប់ត្រួតច្រើនលោកថាគេយកចំណិចតូចមួយមកត្រូលលេងសើច តែมันមើលអំពីសកម្មភាពពេលសំដែងនឹងសាយផ្ដាល់នោះទេគឺមានគេចូលខមិនសំសសារច្រើនបាទសម3បរទេសក៏គេចូលម្ល៉េះលោកបញ្ជាក់ថាឈុតនេះគឺគ្រាន់តែបៃខានារីមកពីខេត្តត្បូងឃ្មុំចောင်းសំដែងឈុតក្នុងរឿងទុំទាវដោយបានហាញសំលៀកបំពាក់សម័យកាលនោះប៉ុន្តែអ្នកត្រូលចាំយកអ வை ដាក់ប្លែកដើម្បីយកទៅត្រូលលេងសើចបំណងលោកបន្ថែមថា ការសម្ដាយរបស់គេគឺមានគឺ4ខ្នាតត្រាំត្រូវគ្រាន់តែពេលខ្លះការសម្ដាយទៅវាចៃដនហើយអ្នកត្រូលចាំតែយកត្រូលដោយចង់ឲ្យខ្លួនល្បីយ៉ាងណាក៏ដោយបើតាមលោកអិនសុភ័ណ្ឌកម្មវិធី Miss Grand Cambodia ឆ្នាំទី2ជំនាពេលនេះគឺមានការគ្រប់ត្រួតច្រើនហើយក្រុងការងារលោកបានខិតខំខ្លាំងណាស់ព្រោះធ្វើដើម្បីខ្មែរលោកថាជាក់ស្ដែងគ្រាន់តែលោកបានដាក់ មានការបោះឆ្នោតតាមប្រព័ន្ធអនឡាញនៅឈុតតំណាងខេត្តនិងតំណាងជាតិតាមមួយថ្ងៃនេះឃើញមានអ្នកឡាចនិងសារចរានគណៈពេលកំពុងឡាយតាម Facebook នោះមានអ្នកចូលទស្សនាប្រមាណ 170k ផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាខ្ញុំសូមនិយាយក្នុងនាមខ្ញុំជាខ្មែរចំណុចណាគួរលេងចាំលេងចំណុចណាដែលមិនគួរលេងកុំលេងបញ្ហាឈុតឆាកទុំទៀវ គឺជ well. so ាអសអសលខ្មែរនៅបងប្អូនខ្ញុំសូមប្រាំផ្ញើទៅបងប្អូនអ្នកខាងត្រូលបាទបងប្អូនយកអាចចំណុចដែលអសកម្មយកមកត្រូលចុះដែលឃើញអ្នកត្រូលនឹងយកចំណុចដែលល្អយកមកត្រូលអត់អត់ទេហើយនៅកម្ពុជាយើងដូចគ្នាអ្នកគ្រប់តគឺគ្រប់តតអាចចំណុចអសកម្មនឹងអាចចំណុចសកម្មគឺអត់គ្រប់តទេទុំទៀវគឺជាអសអសលរបស់ខ្មែរណា ពេលដែលបងប្អូនយកមកលេងសើចអញ្ចឹងឥឡូវមើលនៅប្រទេសថៃគេសើចចំហឲ្យខ្មែរមិនខ្លះសបាយអត់ពេលដែលគេសើចចំហមកលឺយើងយើងសបាយអត់បាទយើងសបាយអត់អញ្ចឹងបងប្អូនប្រហែលជាមួយចំនួនគាត់អត់គិតវែងឆ្ងាយគាត់ឃើញតែគេសបាយអញ្ចឹងទៅគាត់ចេះសបាយមួយគេទៅបាទគាត់អត់គិតអ២បញ្ហាអសសលចិត្តរបស់យើងទេគឺរឿងតុំទៀងជាអសសលចិត្តណាជាអសសលចិត្តណាប្រិមមអញ្ចឹង ខ្ញុំក្នុងនាមជាប្រជាជនកម្ពុជាម្រូបអេតមីនស្តង់ដាសូមនិយាយអំពីបញ្ហានេះអាចនិយាយបានថាកែបានគូតែកែពាក់ព័ន្ធទៅនឹងបញ្ហានេះបាទធម៌មារាទេការសំដែងតែមានកំហុសឆ្គងបាទអាណាមួយចុះតាំងពីដើមមករហូតដល់ចុងបញ្ចប់ពេលដែលបែកគ្នានារីនៅខេត្តត្បូងឃ្មុំសំដែង ហើយដអ្វីចំណុចដែលល្អມັນយកមកផ្សព្វផ្សាយបាយជាយកអាចចំណុចអក្សកម្មឲ្យតាក់ទងទៅនឹងអសអសលជាតិតែក្មេងចំនួនក្រោយត្រូវរៀនហ៎បាទនំមិនធំជាងនៀលហ៎និយាយមកលេងសើចហើយថៃគេច្បាស់ណាស់គេចាំតសើចចំអកយើងឯងយើងថាអូល្បីហើយបានល្បីទាំងគេសើចចំអកដោយសារតែការយកទៅត្រូលបាទគ្រប់ត្រូលមួយចំនួនខ្ញុំនិយាយតែមួយចំនួនទេ បាទមួយចំនួនគាត់ចាំតែចាប់អាចចំណុចអសកម្មនឹងយកមកត្រូលតែត្រូលរឿងអីក៏ត្រូលចោះតែរឿងទុំទៀវដែលជាអសអសលជាតិនឹងគឺបាទសុំបានសុំបាទសុំបានសុំនៅប្រែបាទសុំបានសុំតេតងទៅរឿងអត្តប័ត្របរមីនចូលរួមពិចារណាទាំងអស់គ្នាជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា